សូមស្វាគមន៍មកកាន់ Cambodia Flash News សមត្ថកិច្ចនគរបាលរាជធានីភ្នំពេញត្រៀមបញ្ជូនជនសង្ស័យម្នាក់ឈ្មោះកុងសម្បត្តិម្ចាស់គណនី TikTok ឈ្មោះចង្ហាន់ហុយដែលបានបង្ហោះសារមានខ្លឹមសាររារាំងដល់ការអនុវត្តវិធានការចាក់វ៉ាក់សាំងការពារ COVID-19 ទៅតុលាការ សមត្ថកិច្ចនគរបាលរាជធានីភ្នំពេញសហការជាមួយនគរបាលខណ្ឌមានជ័យបានចាប់ខ្លួនឈ្មោះកុងសម្បត្តិម្ចាស់គណនី TikTok ឈ្មោះចង្ហាន់ហុយនៅអគារសំណង់តាមបណ្ដោយផ្លូវ 60ម៉ែត្រកាលពីរសៀលថ្ងៃទី 12 ខែមេសាឆ្នាំ 2021 ក្រោយពីចាប់ខ្លួនសមត្ថកិច្ចបានរៀបចំកសាងសំណុំរឿងដើម្បីបញ្ជូនអ្នកលេង TikTok រូបនោះទៅតុលាការចាត់ការតាមច្បាប់ សមត្ថកិច្ចជំនាញកបបបានចុះបង្ក្រាបនិងដកហូតអកលខ្លាញ់ខ្លាយចិត្ត 1000 លីត្រពីអាសស្ថានមួយកន្លែងដែលបានលំដាក់លក់ឲ្យអ្នកប្រប្រាស់នៅក្រុងបាត់ដំបង មន្ត្រីការពារអ្នកប្រប្រាស់កិច្ចការប្រកួតប្រជែងនិងបង្ក្រាបការខ្លាញ់បន្លំហៅកាត់ថាកបបខេត្តបាត់ដំបងបានឥដឹងថាការចុះត្រួតពិនិត្យនៅតាមអាសស្ថានចំនួន 5 នៅក្រុងបាត់ដំបងនៅថ្ងៃទី 12 ខែមេសាឆ្នាំ 2021បានរកឃើញអកលខ្លាញ់ខ្លាយមានសារធាតុមេតានុលនៅអាសស្ថានឈ្មោះទឹកមួយនៅក្រុងបាត់ដំបង ចំនួន 27 កាននិង 72 ដបស្មើនឹង 846 លីត្រអកលខ្លាញ់ខ្លាយទាំងនោះត្រូវបានមន្ត្រីជំនាញយកទៅរសាទុករងចាំកុំតិចចោលបរមម្នាក់បានបាយដលីក្បាលបណ្ដាលស្លាប់នៅក្នុងធ្លុកឈាមនិងម្នាក់ទៀតបានរងរបួសធ្ងន់បន្ទាប់ពីជិះម៉ូតូបញ្ច្រាសទៅគ្នាក្នុងល្បឿនលឿនហើយបុកពេញទំហឹងគៀបម៉ូតូជាប់អូសជាច្រើនម៉ែត្រគ្រោះថ្នាក់ចរាចរណ៍ដ៏គួរឲ្យរន្ធត់នេះគឺបានកើតឡើងនៅវេលាម៉ោង 8:00 ថ្ងៃទី 12 ខែមេសាឆ្នាំ 2021ស្ថិតតាមបណ្ដោយផ្លូវជិតលេខ 5ជិតកន្លែងកឹបផ្លាកលេខម៉ូតូក្នុងសង្កាត់រិស្សីកែវខេត្តរិស្សីកែវរាជធានីភ្នំពេញ សមត្ថកិច្ចបានឥដឹងថាអ្នកស្លាប់ឈ្មោះង៉ែតកំលៀងភេទប្រុសអាយុ25ឆ្នាំជាបុគ្គលិកកឹបផ្លាកលេខម៉ូតូស្នាក់នៅផ្ទះជួលខេត្តរិស្សីកែវមានស្រុកកំណើតនៅស្រុកឈូកខេត្តកំពតអ្នកស្លាប់ជាម៉ូតូស្កូពីរីឯអ្នករងរបួសធ្ងន់ជាម៉ូតូម៉ាក់សេម100ធ្វើដំណើរបញ្ច្រាសទៅគ្នា កម្លាំងនគរបាលខេត្តបាត់ដំបងនៅថ្ងៃទី 13 ខែមេសាឆ្នាំ 2021បានបញ្ជូនជនសង្ស័យ 5 នាក់ទៅតុលាការពាក់ព័ន្ធបទល្មើសលាក់ទុកអាវុធគ្រឿងញៀនគប់កញ្ចក់រថយន្តតាមដងផ្លូវនិងបទល្មើសផ្សេងៗទៀតសមត្ថកិច្ចបានឥដឹងថាជនសង្ស័យទាំងនោះត្រូវបានឃាត់ខ្លួនជាបន្តបន្ទាប់នៅយប់ថ្ងៃទី 11 ខែមេសាឆ្នាំ 2021នៅចំណុចមុខមន្ទីរពេទ្យវិសាសុកស្ថិតនៅក្នុងភូមិព្រែកមហាទេពសង្កាត់ស្វាយប៉ោក្រុងបាត់ដំបងខេត្តបាត់ដំបង វត្ថុតាំងដែលដកហូតបានមានអាវុធខ្លីប្រាក់ហ្គាសមួយដើមកាំបិត3មសារក្រាំពោះស3ចំនួន3កូនថងនិងម៉ូតូ2គ្រឿងតឡាកាខេត្តប្រវីហៀបបានដឹកនាំកម្លាំងកងរាជវុធហាត់ខេត្តចុះចាប់ម្ចាស់ហរថានមួយកន្លែងជិះហោបកាយពេជ្រនៅភូមិស្រយ៉ងជើងឃុំស្រយ៉ងជើងស្រុកគូលែនខេត្តប្រវីហៀកាលពីថ្ងៃទី 12 ខែមេសាឆ្នាំ 2021ការចាប់ខ្លួននេះគឺធ្វើឡើងបន្ទាប់ពីការគំរាមនារីបម្រើការងារជាង 10 នាក់ មិនអោយឈប់សម្រាកពីការងារខណៈកំពុងផ្ទុះ COVID-19 ហើយនារីរងគ្រោះទាំងនោះបាននាំគ្នាប្តឹងទៅសមត្ថកិច្ចឲ្យជួយអន្តរាគមន៍ហើយក្រោយមកមន្ត្រីតុលាការក៏បានដឹកនាំកម្លាំងសមត្ថកិច្ចចុះចាប់ខ្លួនម្ចាស់ហារ៉ាថានរូបនោះសូមអរគុណសម្រាប់ការតាមដាន Cambodia Flash News